រុស្ស៊ីនិងចិនបានបង្កើនទំនាក់ទំនងការពារជាតិរវាងប្រទេសទាំងពីររួមទាំងការធ្វើសម្ពាធយោធារួមគ្នាក្នុងប៉ុន្មានខែថ្មីៗនេះជាស្ដែងក្រសួងការពារជាតិចិនបានបញ្ជាក់ថាសម្ពាធដែនអាកាសនិងសមុទ្ររវាងចិនរុស្ស៊ីសារជាថ្មីម្ដងទៀតគ្រោងធ្វើឡើងនៅតំបន់សមុទ្រជប៉ុនហើយមានគូបំណងការពារផ្លូវសមុទ្រជាយុទ្ធសាស្ត្រយោធាចិនបានបញ្ជូននាវាច្បាំងចំនួន5គ្រឿងទៅចូលរួមសម្ពាធនេះប៉ុន្តែក្រសួងការពារជាតិចិនមិនបានបញ្ជាក់ពីពេលវេលាដែលសម្ពាធនេះនឹងធ្វើឡើងនោះទេចិននិងរុស្ស៊ីបានអនុវត្តការល្បាតតាមដែនអាកាសរួមគ្នាលើតំបន់សមុទ្រជប៉ុននិងចិនខាងកើតកាលពីខែមុនហើយប្រការនេះបានជំរុញឲ្យកូរ៉េខាងត្បូងដាក់ពង្រាយយន្តហោះចម្បាំងជាការប្រុងប្រយ័ត្នវាជាការល្បាតតាមដែនអាកាសរវាងចិននិងរុស្ស៊ីក្នុងតំបន់លើកទី6ចាប់តាំងពីឆ្នាំ2019មកប្រទេសចិនបានក្លាយជាសម្ព័ន្ធមិត្តដ៏សំខាន់បំផុតរបស់រុស្ស៊ីចាប់តាំងពីសង្គ្រាមនៅអ៊ុយក្រែនបានចាប់ផ្ដើមចិនបាននិយាយថាខ្លួនជាភាគីអព្យាក្រឹតក្នុងជម្លោះនេះហើយបានបដិសេធក្នុងការថ្កោលទោសការឈ្លានពាននេះដែលនាំឲ្យមានការចោទប្រកាន់ពីសម្ព័ន្ធមិត្តរបស់អ៊ុយក្រែនថាទីក្រុងប៉េកាំងកំពុងអនុគ្រោះដល់រុស្ស៊ី។